សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងរៀនពាក្យចិនមួយដែលមានប្រយោជន៍ណាស់ Bichi Pen យើងនឹងបំបាយជា3អក្សរពីមានន័យថា bake ឧបករណ៍សរសេរជីមានន័យថាកត់ត្រាឬក៏ចំណាំប៉ិនមានន័យថាសៀវភៅឬក៏សៀវភៅតូចពេលបញ្ចូលទៅជាមួយគ្នាคล้ายទៅជាកត់ត្រាត្រឹមដែរឬទេពីជីប៉ិននៅក្នុងភាសាចិនសម័យបច្ចុប្បន្នពីជីប៉ិនមានន័យពីសៀវភៅកត់ត្រា notebook computer យួរដៃ laptop បច្ចុប្បន្នអ្នកចិនភាគច្រើនប្រើពីជីប៉ិនដើម្បីសំដៅថា laptop អរគុណសម្រាប់ការទស្សនាវីដេអូសូមកុំភ្លេចចុច follow comment ឬក៏ share វីដេអូនេះថង